បាទបងប្អូនអរគ្នាពេលនេះម៉ោង2កន្លះហើយហើយក៏ខ្ញុំមិនបាននៅយូរទេបងប្អូនអរគ្នាខ្ញុំទៅវិញហើយដោយសារផាលីគាត់មានការងាររបស់គាត់ហើយបងប្អូនបាទនៅតែម៉ោងប៉ុណ្ណេះក៏នៅតែមានអ្នកម៉ូតារឿយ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 ដែរហើយមិញបងប្អូនគ្នាមិញឮថាផ្ទុះចំកយន់នេះធ្លាក់គ្របចំកយន់បងប្អូនគ្នាឥឡូវបងប្អូនក៏ទៅហើយទៅឃើញជិះម៉ូតូទៅមិញបងប្អូនអរគ្នាបាទអូបានថាវាមិនឈប់ទេពួកត្រូវគ្របនេះបងប្អូនអរគ្នាបាទវាអត់ឈប់ទេវាមិនឈប់វានិយាយចំទៅវាចង់បានបណ្ដោយ ហើយវីឡូនេះផ្ដាំផ្ញើទៅដល់អានេះដែលនៅថៃមួយចំនួនឯងមើលច្បាស់ទៅបើឯងមានចំនួនចោះមែនឯងមកជួយខ្មែរមកពេលនេះឯងមកជួយមកបាទកុំបានតែខ្លាំងនោះតែប្រទេសគេបាទកម្មណាអាខ្មែរគ្នាឯងចិនខ្មែរគ្នាឯងនេះបាទបើសិនជាអាចឯងយកចំនួនដែលឯងមានយកមកជួយប្រជាជនខ្មែរយើងវិញមកបាទនេះហើយនងប្រសេសនេះដែលល្បីល្បីល្បីមួយចំនួនដែលនៅថៃបាទយកចំនួនមកយកមកជួយពួកគាត់មកនេះ បាទទិញតង់ឲ្យពួកគាត់មកបាទនេះខ្លះគាត់តូគាត់មានកយន្តគាត់អត់សូវអីទេចុះតែខ្លះតែគាត់កូនទូចហើយមានតែម៉ូតូជិះតែម៉ូតូបាទជិះតែម៉ូតូអញគិតមើលទៅគិតមើលកន្លែងនេះទៅមើលទៅនេះមើលសកម្មភាពពួកគាត់ទៅនៅក្រុងសំរោងមិនមែនមានមនុស្សតែប៉ុណ្ណេះទេចាំមើលតាមតាមផ្លូវទៅច្រើនប៉ុណ្ណាអានេះដូចថារឿយរឿយទេដល់ពេលគាត់ទៅដល់ចេញពីក្រុងសំរោងផុតគាត់មិនដេញទៅនៅកន្លែងណាទេ បាទគាត់អត់ដេញនៅកន្លែងណាទេគាត់មានតែនៅតាមដប់តាមព្រៃគឺនៅច្រើនខ្លាំងមែនទែនគឺណែនប៉េះផ្លូវចាប់ពីនិយាយចាំទៅចាប់ពីក្រុងសំរោងដល់កន្លាញ់គឺណែនប៉េះបដ ாய் តាមវត្តតាមវត្តគឺច្រើននេះបាទនៅតែមានមកតែរហូតរឿយរឿយសុខសប្បាយទាំងអស់គ្នាបងទាំងតោទាំងម៉ូបាទហើយខ្ញុំនិយាយត្រង់ថាអានេះដែលរិះគន់ខ្មែរគ្នាឯងនោះនេះវានៅថៃវាបែកជារិះគន់ខ្មែរគ្នាឯងវាអត់មានបោះសញ្ញាបោះប្លង់អើយ ចាញ់ថៃមួយចំនួនថៃមួយចំនួនវាបោះប្លង់អុយមកយើងវាប្រាប់យើងបង្កឹបយើងបាទខ្ញុំអរគុណទៅដល់បងបងសរិនខ្លះមែនទេដែលគិតបានបោះកលែងមកឲ្យខ្ញុំតែខ្ញុំអត់អាចផ្សព្វផ្សាយបាននិយាយត្រង់ម្ដងតែថាខ្ញុំមិនអាចនិយាយបានទេកលែងណាយើងមានតែចាំមើលតាមជាក់ស្ដែងខ្លួនឯងហើយនេះបាទខ្ញុំក៏ទៅផ្ទះដែរបងប្អូនគ្នាអរគុណច្រើនបងប្អូនគ្នាបើសិនជានិយាយខុសត្រូវអុយអធិស្ឋានផងបាទ។